الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. قال الله سبحانه وتعالى في كتابه الكريم: أعوذ بالله من الشيطان الرجيم. إنا أرسلناك بالحق بشيرا ونذيرا، وإن من أمة إلا خلا فيها نذير. وإن يكذبوك فقد كذب الذين من قبلهم، جاءتهم رسلهم بالبينات وبالزبر وبالكتاب المنير. ثم أخذت الذين كفروا فكيف كان نكير. تيم بتا كان في تفسير القرآن أسرخاي لكنون سورة فاطر يجا بدان في آيات تي مقلي بون الله سبحانه وتعالى بان يمتول تا إنا أرسلناك بالحق بشيرا ونذيرا. من اتحاب البرقادنا يجب بان بنشون أو محمد គឺដោយពិតប្រកបក្នុងនាមជាអ្នកដែលផ្ដល់ដំណឹងរីករាយនិងជាអ្នកដែលរំលឹកដាស់តឿនប្រមានដល់អ្នកដែលសាងទង្វើអាក្រក់ទាំងឡាយអល់ឡោះជាប្រាប់ថាអល់ឡោះសាឡាបជូនមុហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមជារ៉ាស៊ូលរបស់អល់ឡោះសាឡាគឺដោយពិតប្រកបនបីមុហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមគឺជារ៉ាស៊ូលចុងក្រោយដែលអល់ឡោះសុបហានវតាឡាជ្រើសរើសហើយទូនាទីដែលអល់ឡោះសុបហានវតាឡាបញ្ជូនមុហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមជារ៉ាស៊ូលនោះគឺដើម្បីផ្សព្វផ្សាយវ៉ាហីផ្សេងៗពីអល់ឡោះសុបហានវតាឡាមកដល់ឲ្យយើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលដល់ដំណឹងរីករាយដល់អ្នកដែលសាងទង្វើល្អទាំងឡាយថាពួកគាត់នឹងទទួលបាននូវការតបស្នងដល់ល្អប្រសើរពីអល់ឡោះសុបហានវតាឡាការតបស្នងដល់ពេញលេញពីអល់ឡោះសុបហានវតាឡាគឺឋានសួគ៌របស់អល់ឡោះសុបហានវតាឡាហើយនបីយើងក៏ប្រមានដាស់តឿនរំលឹកដល់អ្នកដែលសាងទង្វើអាក្រក់ទាំងឡាយអ្នកដែលបរិសេធអ្នកដែលមិនទទួលយកអ្វីដែលអល់ឡោះសុបហានវតាឡាបានបញ្ជាក់មកគឺគម្ពីរអល់កុរអានអ្នកដែលបរិសាររសូលដល់អល់ឡោះសុបហានវតាឡាបញ្ជូនមកអ្នកដែលបរិសាទនៅបាត់បញ្ជាផ្សេងៗពីអល់ឡោះសុបហានវតាឡាអ្នកដែលប្រឆាំងនឹងអល់ឡោះសុបហានវតាឡាថាពួកគាត់គឺនឹងត្រូវប្រឈមនឹងតនកម្មដ៏ឈឺចាប់ពីអល់ឡោះសុបហានវតាឡានៅក្នុងឋានរូបរបស់អល់ឡោះសុបហានវតាឡាចំណែកក្នុងអាយត៍នេះយើងឃើញថាទូនាទីដែលអល់ឡោះសុលាបញ្ជូននប៊ីមកបំពេញនៅក្នុងដុនយ៉ានេះគឺដើម្បីផ្សព្វផ្សាយវ៉ាហីរបស់អល់ឡោះសុបហានវតាឡាចំណែកមនុស្សគឺពួកគាត់ជាអ្នកជ្រើសរើសខ្លួនឯងថាតើពួកគាត់ជ្រើសរើសយកការអ៊ីម៉ានជឿជាមួយអល់ឡោះសុបហានវតាឡាជ្រើសរើសយកការអ៊ីម៉ានជឿជាមួយរ៉ាស៊ូលជ្រើសរើសយកការអ៊ីម៉ានជឿជាមួយគីតាបដែលអល់ឡោះសុបហានវតាឡាបញ្ជាក់មកឬក៏ពួកគាត់ជ្រើសរើសប្រឆាំងនឹងអល់ឡោះសុបហានវតាឡាប្រឆាំងនឹងរ៉ាស៊ូលបរិស័យគម្ពីរដែលអល់ឡោះសុបហានវតាឡាបញ្ជាក់មកតែយើងឃើញថាលទ្ធផលដែលគាត់នឹងទទួលបាននៅថ្ងៃដែលជួបនឹងអល់ឡោះសុបហានវតាឡាគឺអាស្រ័យលើការជ្រើសរើសរបស់គាត់ខ្លួនឯងបើគាត់ជ្រើសរើសត្រឹមត្រូវលទ្ធផលដែលគាត់ទទួលបានគឺល្អប្រសើរនៅក្នុងឋានសួគ៌របស់អល់ឡោះសុបហានវតាឡាប៉ុន្តែប្រសិនបើពួកគាត់ជ្រើសរើសមិនបានត្រឹមត្រូវលទ្ធផលដែលគាត់នឹងទទួលបានគឺឋាននរករបស់អល់ឡោះសុបហានវតាឡាចំណែកក្នុងដុនយ៉ាអល់ឡោះសាឡាផ្ដល់ជំរើសឲ្យបុគ្គលគ្រប់រូបដើម្បីគាត់ជ្រើសរើសផ្លូវត្រូវនិងផ្លូវខុសព្រោះអល់ឡោះបង្ហាញផ្លូវត្រូវនិងផ្លូវខុសឲ្យគាត់ជ្រើសរើសហើយគាត់នឹងត្រូវទទួលខុសត្រូវជាមួយអ្វីដែលជាជំរើសរបស់គាត់ផ្លូវត្រូវនិងផ្លូវខុសនៅជាមួយមកគាត់អល់ឡោះសាឡាអំពាវនាវឲ្យគាត់ទៅរកផ្លូវត្រឹមត្រូវផ្លូវដែលអល់ឡោះសាឡារីបផ្លូវដែលអល់ឡោះសុបហានវតាឡាពេញចិត្ត
ប៉ុន្តែបុគ្គលដែលមិនឆ្លើយតបតាមការអំពាវនាវរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាគឺគាត់មិនត្រូវបន្ទោសនរណាម្នាក់ឡើយដូចថ្ងៃដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានឹងប្រកាសលទ្ធផលដែលថាគាត់នឹងត្រូវចូលនៅក្នុងចំណោមអ្នកដែលត្រូវគេបោះបញ្ចូលទៅក្នុងឋាននរករបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអល់ឡោះជាប្រាប់ថាវ៉ាអ៊ីមមីនអ៊ុមម៉ាទិនអ៊ីឡាខាឡាហ្វីហានាធីរមានថារាល់អ៊ុម្មាទាំងអស់គឺសុទ្ធតែមានអ្នករំមានមកដល់ពួកគាត់មានអ្នករំលឹកដាស់តឿនមកដល់ពួកគាត់មានន័យថាគ្រប់អ៊ុម្មាទាំងអស់អល់ឡោះសុលាសុទ្ធតែបានបញ្ជូននប៊ីបញ្ជូនរ៉ាសូលទៅដាក់វ៉ាពួកគាត់ហើយអល់ឡោះមិនដាក់អាដាបមិនដាក់ទណ្ឌកម្មលើបុគ្គលណាម្នាក់នោះទេប្រសិនបើនប៊ីរបស់អល់ឡោះសុលាប្រសិនបើរ៉ាសូលរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាមិនបានទៅដល់គាត់នោះចឹងអ្នកដែលសាអ៊ីស្លាមមិនបានទៅដល់គាត់អល់ឡោះសូឡាមិនដាក់ទណ្ឌកម្មលើគាត់ទេប៉ុន្តែអ្នកដែលសារបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាទៅដល់គាត់ហើយគាត់មិនទទួលយកគាត់បដិសេធគាត់មិនជឿគាត់គឺជាអ្នកដែលប្រឈមនឹងទណ្ឌកម្មរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡានេះក្នុងអាយ៉ាត់នេះដែរក៏បង្ហាញពីចំនួនដ៏ច្រើននៃរ៉ាសូលនិងនប៊ីរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាព្រោះអល់ឡោះបញ្ជាក់ប្រាប់ថារាល់អ៊ុម្មាទាំងអស់គឺអល់ឡោះស៊ុបហានាហូវ៉ាតាឡាសុទ្ធតែបញ្ជូននូវអ្នករំមានអ្នករំលឹកដាស់តឿនទៅដល់គាត់ចឹងយើងដែលជាអ៊ុម្មាអខីរសមានអ៊ុម្មាចុងក្រោយរ៉ាសូលដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាបញ្ជូនមកឲ្យផ្សព្វផ្សាយវ៉ាហីពីអល់ឡោះសូឡាមកឲ្យយើងនោះគឺនប៊ីយើងមូហាំម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉សាឡាំគ្មានរ៉ាសូលណាគ្មាននប៊ីណាបន្ទាប់ពីមូហាំម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉សាឡាំនោះទេចឹងសារដែលអល់ឡោះសូឡាបញ្ជូនមកវ៉ាហីដែលអល់ឡោះសូឡាបញ្ជូនមកគឺគម្ពីរអល់កុរអានហើយនិងសុនណះគឺនៅឋិតថេររហូតដល់ថ្ងៃដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាចង់ដកហូតយកទៅវិញចឹងកុរអានដែលជាច្បាប់ដែលអល់ឡោះបញ្ជូនមកគឺនៅតែជាច្បាប់រហូតដល់ថ្ងៃគីយ៉ាម៉ាត់សម្រាប់យើងជាអ្នកឥស្លាមអនុវត្តក្នុងការធ្វើអ៊ីបាដាតក្នុងការគោរពសក្ការៈទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាអល់ឡោះបានមានបន្ទូលទៀតថាវ៉ៃយូកាឌីបូកាហ្វាកាដកាឌាបាលឌីនមីនកាប់លីហ៊ីមជាអតហ៊ុមរុសូលហ៊ុមប៊ីលបៃណាតវ៉ប៊ីសូប៊ូរីវ៉ប៊ីលគីតាប៊ីលមូនីរមានន័យថាបសាន់បាពូកេបដិសេធណែអោមូហាំម៉ាត់បសាន់បាពូកេមិនជឿនឹងអ្នកពូកេប្រឆាំងនឹងអ្នកពូកេបដិសេធអ្នកហ្វាកាដកាឌាបាលឌីនមីនកាប់លីហ៊ីមអល់ឡោះជាប្រាប់ថាអ្នកចំនួនមុនក៏ធ្លាប់បានបដិសេធធ្លាប់បានប្រឆាំងធ្លាប់មិនជឿដែរមុនពួកគេយ៉ាអធមរ៉ាសូលហ៊ុមបិលបៃណាតវ៉ប៊ីសូប៊ូរីវ៉ប៊ីគីតាប៊ីមូនីរនៅក្នុងពេលដែលរ៉ាសូលរបស់ពួកគេបានទៅដល់ពួកគេដោយនាំទៅជាមួយនៅប៉ុស្តាដែលច្បាស់លាស់ជាមួយនឹងសូហូវជាមួយនឹងគម្ពីរដែលពោពេញដោយពលិដើម្បីបំភ្លឺផ្លូវដល់ពួកគេមានន័យថាប្រសិនបើកូរ៉េសមិនជឿនឹងអ្វីដែលអ្នកបានផ្សព្វផ្សាយប្រាប់ពួកគាត់មិនចម្លែកទេព្រោះថារ៉ាសូលជំនាន់មុនក៏ធ្លាប់មានអ្នកដែលប្រឆាំងអ្នកដែលមិនជឿដែរអញ្ចឹងសម្ដានអ្នកដែលកាហ្វេពួកគាត់គឺធ្វើដូចគ្នាប្រឆាំងនឹងរ៉ាសូលរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាប្រឆាំងនឹងគម្ពីរដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាបញ្ចុះមកដូចគ្នាអញ្ចឹងមិនចម្លែកទេដែលកូរ៉េសខ្លះដែលគាត់ប្រឆាំងនឹងគម្ពីរអល់កុរអានប្រឆាំងនឹងរ៉ាសូលរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាព្រោះថាអ្នកចំនួនមុនក៏ធ្លាប់មានអ្នកដែលប្រឆាំងនឹងរ៉ាសូលដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាបញ្ជូនទៅដូចគ្នាចំនួនមុនក៏មានអ្នកប្រឆាំងនឹងរ៉ាសូលប្រឆាំងនឹងគម្ពីរដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានប្រឆាំងមកប្រឆាំងនឹងសូហូវដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានប្រឆាំងមកប៉ុន្តែលទ្ធផលអល់ឡោះស្លាមជាប្រាប់ថាثم اخذت الذين كفروا فكيف كان نكير មានន័យថានៅពេលដែលអ្នកចំនួនមុនប្រឆាំងមិនទទួលយកគម្ពីរមិនទទួលយកសូហូវមិនទទួលយកកោះតាដែលអល់ឡោះបញ្ជូនមកនោះអល់ឡោះប្រាប់ថាក្រោយមកយើងបានដាក់ទណ្ឌកម្មជាមួយអ្នកដែលប្រឆាំងទាំងឡាយ
นยประเภทตอนแคมเซฟเซ่อลาบาเบชาวนาอาจารย์เซฟเซ่เลยนะจำนวนมนโดยเยบานดังมีอุมัดว่าอลาบานเบชาวตึกจำนวนหมู่ปลายหมู่กอดเบชาวตึกเลียงหมู่ปลายหมู่กอดมีอุมัดว่าอลาบานหมู่ปลายหมู่กอดดอยสมไรมีอุมัดว่าอลาบานหมู่ปลายหมู่กอดได้เอาได้เล็กได้บักสรดเล็กกับบักโอเคมีอุมัดกล้าอัลลอฮ์บานอุปลายผู้กอดโดยสากเซลชิวแต่ยังเคยท่าตาประเภทตอนแกมเซฟเซจากการลาวจะพูดในจำนวนมุนมันครบกรอนขนมคาดาลอ้อยในจำนวนกร้อยยกพื้นจีเมเรียนขนมการูนายว่าผู้กอดประเสริฐว่าผู้กอดเชื่อเรื่องการประชังในรัสเซลคืออัลลอฮ์จะประทานในจำนวนมุนคืออัลลอฮ์บานอุปลายอยู่ท้ายตามประเภทอาแบบเซฟเซ่ดัลอัลลอฮ์สุภาโนกเลบานเชื่อเจ้าเราปรับท่าฟะไกฟะกาณาณกิรตาการประชังระบายเยอะจิบุกุกอดอย่างหนึ่งมาได้ได้ต้อนรับแก้มในเยอะบ้านไปเจ้าเตลเลบุกอดนุอัลลอฮ์บานีมตุติธาอัลัมตระอันอัลลอฮ์อันซัลมินัสสมาอิมาอันฟะอัครจนาบิฮิธมาราติมมุคตลิฟันอัลวานวะฮาومن الجبال جدد بيض وحمر مختلف ألوانها وغرابي بسود من إذا تانى من لان كن تري آل محمد قد بقدنا الله بان بتشوف في لوني ما نو تكليم هاي تام ريا تكليم نو يين بان بنشين أم في داي نو فلايشر ជាប្រភេទផ្សេងផ្សេងមានពណ៌សម្បុរផ្សេងផ្សេងវាមានជីវាលជូដុំឌីឌូហំរុំមុខតលិហ្វុនអលវ៉ានូអាហើយនៅក្នុងចំណោមភ្នំក៏មានផ្លូវពណ៌សពណ៌ក្រហមគឺពណ៌ផ្សេងផ្សេងគ្នាវាករ៉ាប៊ីបសូតហើយមានភ្នំខ្លះអឡោះសឡាបកាតមកគឺមានលក្ខណៈខ្មៅសុទ្ធតែម្ដងនេះថាភ្នំខ្លះមានឆ្នូតពណ៌សពណ៌ក្រហមដែលជាផ្លូវរបស់ភ្នំហើយភ្នំខ្លះទៀតគឺខ្មៅសុទ្ធនិយាយថានេះបញ្ជាក់ពីសមត្ថភាពដ៏ធំធេងរបស់អាឡោះសុផានាហូវតាឡានិយាយថាតើនរណាមានសមត្ថភាពបញ្ចុះទឹកភ្លៀងប្រសិនបើអាឡោះសុផានាហូវតាឡាមិនបញ្ចុះឲ្យយើងតើនរណាម្នាក់មានសមត្ថភាពហើយទឹកភ្លៀងបញ្ជាទៅកាន់ទឹកភ្លៀងឲ្យវាបង្អុរចូលមកអត់មានទេគឺមានថាអាឡោះសុផានាហូវតាឡាហើយនរណាដែលមានសមត្ថភាពក្នុងការបណ្ដោះនៅរុក្ខជាតិដល់នៅផលផ្សេងផ្សេងនិយាយថារុក្ខជាតិនឹងដើមឈើជាច្រើនដោះចេញពីប្រភេទដីតែមួយប៉ុន្តែរុក្ខជាតិវាខុសគ្នាឃើញថាមានផ្លែស្វាយរុក្ខជាតិផ្សេងផ្លែល្មុតរុក្ខជាតិផ្សេងផ្លែទុរេនរុក្ខជាតិផ្សេងនៅលើដីតែមួយក្រោមមេឃតែមួយភ្លៀងដល់អឡោះសាឡាបច្ចុប្បន្នគឺតែមួយប៉ុន្តែរុក្ខជាតិទាំងអស់នោះគឺផ្ដល់ផលផ្សេងផ្សេងគ្នានេះជាសមត្ថភាពដ៏ធំធេងពីអល់ឡោះសុផានាហូវតាឡាហើយនៅក្នុងចំណោមនោះដែរអល់ឡោះសុផានាជាប្រាប់ថាអល់ឡោះក៏បង្កើតភ្នំជាច្រើនភ្នំខ្លះគឺមានឆ្នូតពណ៌សផ្លូវរបស់វាពណ៌សពណ៌ក្រហមពណ៌ផ្សេងផ្សេងគ្នាហើយភ្នំខ្លះគឺមានលក្ខណៈខ្មៅសុទ្ធតែម្ដងនេះគឺថានេះជាសមត្ថភាពដ៏ធំធេងរបស់អល់ឡោះសុផានាហូវតាឡាومن الناس والدواب والأنعام مختلف ألوانه كذلك إنما يخشى الله من عباده العلماء إن الله عزيز غفور الله برأتا لكنو جمناو منو حي نفسات دردار نلو پاندائي ننسات بيهانا كومين بروبيب سيم سيم كني داي قد برقاتنا អ្នកដែលខ្លាចអឡោះសុផានុតលាគឺនៅក្នុងចំណោមបណ្ដាខ្ញុំរបស់ទ្រង់ដែលជាអូលម៉ាដែលជាអ្នកដែលមានចំណេះដឹងអ៊ីនណាឡោះអ៊ាហ្ស៊ីសុលវ៉ហ្វូតពិតប្រាកដណាស់អឡោះសុផានុតលាគឺជាអ្នកដែលមានអនុភាពខ្លាំងក្លានិងជាអ្នកដែលអភ័យទោសអឡោះប្រាប់ថាក្នុងចំណោមមនុស្សសត្វដែលដើរនៅលើផែនដីសត្វល្មូននិងសត្វផ្សេងៗទៀតដែលដើរនៅលើផែនដីហើយនិងសត្វពាហនៈក៏មានប្រភេទផ្សេងៗគ្នាដែរបើយើងពិចារណាទៅលើសមត្ថភាពរបស់អល់ឡោះសុផានាហូវតាឡានៅក្នុងអាយ៉ាត់នេះយើងឃើញថាបើយើងពិនិត្យមើលទៅលើរោងចក្រមួយឧទាហរណ៍រោងចក្រផលិតរថយន្ត
បើរោងចក្រនោះផលិតរថយន្តប្រភេទ Toyota គឺចេញមកសុទ្ធតែ Toyota ប្រភេទតែមួយបើរោងចក្រផលិតទឹកសុទ្ធឧទាហរណ៍ចេញមកទឹកសុទ្ធប្រភេទតែមួយដល់វារូបរាងវាលក្ខណៈវាប៉ុន្តែយើងមានដល់ពិចារណាឬអត់ថាមនុស្សកើតចេញពីឪពុកម្ដាយតែមួយប៉ុន្តែមានលក្ខណៈខុសគ្នាអ្នកខ្លះកើតពីឪពុកម្ដាយតែមួយអ្នកខ្លះពូអ្នកខ្លះទៀតមានអ្នកខ្លះសអ្នកខ្លះខ្មៅហើយក៏ពេលខ្លះនិយាយឃើញថាមុខមាត់គឺមានលក្ខណៈខុសគ្នាតែមានចំណុចខុសគ្នាតើនេះមិនបញ្ជាក់ពីសមត្ថភាពដ៏ធំធេងរបស់អល្លាហ៍ស៊ុបហានាហូវតាឡាទេឬយ៉ាងដូចបែបបីប៉ុណ្ណឹងមកថារូបចាក់ផ្សេងផ្សេងផលិតអ្វីមួយគឺមកដូចគ្នាពុំមានតែមួយបាទណាវាចេញមកគឺតាមពុំរបស់វាប៉ុន្តែមនុស្សដែលអល្លាហ៍សុលាបកើតចេញមកពីឪពុកម្ដាយតែមួយប៉ុន្តែកូនដែលកើតចេញពីឪពុកម្ដាយតែមួយគឺមានលក្ខណៈខ្លះគឺខុសគ្នានេះគឺជាសមត្ថភាពដ៏ធំធេងរបស់អល្លាហ៍ស៊ុបហានាហូវតាឡាហើយដូចគ្នាដែរអល្លាហ៍ប្រាប់ថាក្នុងចំណោមសត្វដែលដើរនៅលើផែនដីនេះក៏ដូចគ្នាមិនថាមនុស្សទេសត្វក៏ដូចគ្នាដែរពេលខ្លះនិយាយឃើញថាសត្វមនដើរវាពងចេញមកឲ្យកូនដែលត្រូវបានគេខ្ញាស់ចេញពីពងនោះក៏មានលក្ខណៈខុសគ្នាដែរគឺកាលមេតែមួយបាតែមួយប៉ុន្តែកូននោះគឺខុសគ្នាហើយសត្វពាហនៈក៏ដូចគ្នាដូចជាសត្វគោសត្វពពែសត្វអូនពេលខ្លះយើងឃើញថាញីឈ្មោលដែលជាមេបារបស់វាគឺតែមួយប៉ុន្តែកូនដែលកើតចេញមកគឺមានលក្ខណៈខុសគ្នាចេញនេះជាខុសតាមមួយបញ្ជាក់ពីសមត្ថភាពដ៏ធំធេងរបស់អល្លាហ៍ស៊ុបហានាហូវតាឡាប៉ុន្តែសួរថាតើនរណាដែលគ្រប់គិតនរណាដែលគ្រប់ពិចារណាតើតើនៅបញ្ហាទាំងអស់នេះបើសិនបើយើងគណិតមើលនៅក្នុងចំណោមគ្រួសារមួយដែលមានគ្នា 4-5 នាក់បងប្អូនរបស់គាត់គឺតែមានចំណុចដែលខុសគ្នាមានលក្ខណៈពិសេសខុសគ្នាតែគាត់កើតចេញពីឪពុកម្ដាយតែមួយប៉ុន្តែយើងឃើញថាលក្ខណៈសម្បត្តិរបស់ពួកគាត់ជួនកាលមុខមាត់របស់ពួកគាត់ជួនកាលកម្ពស់របស់ពួកគាត់ជួនកាលពណ៌សម្បុររបស់ពួកគាត់ចេះនិយាយថាមានលក្ខណៈខុសគ្នាចឹងអល់ឡោះប្រាប់នៅក្នុងអាយ៉ានេះថាអល់ឡោះស៊ុបហានាហូវតាឡាជាអ្នកដែលធ្វើឲ្យបញ្ហាទាំងអស់នោះកើតឡើងពេលខ្លះយើងឃើញតែខុសគ្នាប៉ុន្តែយើងអាចពិចារណាថាហេតុអីបានជាអញ្ចឹងអល់ឡោះស៊ុបហានាហូវតាឡាបញ្ជាក់ប្រាប់ថាអល់ឡោះគឺជាអ្នកដែលបង្កើតឲ្យវាទៅជាអញ្ចឹងអល់ឡោះជាអ្នកដែលបង្កើតឲ្យវាមានលក្ខណៈបែបហ្នឹងបើយើងពិនិត្យមើលនៅក្នុងចំណោមផ្លែឈើដែលអល់ឡោះស៊ុបហានាហូវតាឡាផ្ដល់ឲ្យយើងជួនកាលយើងដាំក្បែរគ្នាផ្លែខ្នោផ្លែដើមខ្នោដើមជេដើមស្វាយនិយាយថាដាំនៅក្នុងដីក្បែរគ្នាជាប់គ្នាហើយនៅពេលដែលវាទុំនិយាយថារសជាតិរបស់វាគឺមានលក្ខណៈខុសគ្នាជួនកាលផ្អែមដូចគ្នាប៉ុន្តែរសជាតិផ្អែមរបស់វាគឺមានលក្ខណៈខុសគ្នារវាងផ្លែខ្នោផ្លែស្វាយផ្លែជេនេះគឺថានេះជាសមត្ថភាពដ៏ធំធេងរបស់អល្លាហ៍ស៊ុបហានាហូវតាឡាបើយើងគិតមើលការផលិតនៅខាងក្រៅបើយើងប្រើវត្ថុធាតុដើមដូចគ្នាយើងឃើញថាដីដូចគ្នាជីដូចគ្នាទឹកដូចគ្នាគួរណាស់តែលទ្ធផលវាមកអរសជាតិវានឹងដូចគ្នាវត្ថុធាតុផ្សំដើមវាដូចគ្នាប៉ុន្តែយើងឃើញថានៅពេលដែលផ្ដល់ជាផលមកគឺខុសគ្នានេះជាសមត្ថភាពដ៏ធំធេងរបស់អល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងឧទាហរណ៍ជាក់ស្ដែងនិយាយឃើញថាដើមដូងនៅពេលដែលវាចាប់ផ្ដើមក្តោបមកផ្លែវាចាប់ផ្ដើមធំរហូតដល់ជ័យដែលយើងអាចប្រើការបានមានទឹកនៅក្នុងនឹងមានសាច់នៅក្នុងនឹងហើយក្រោយមកទៀតវាផ្លែទៅជាទុំទឹកនោះចាប់ផ្ដើមស្ងួតអញ្ចឹងនិយាយឃើញថាតើការវិវត្តតាមដំណាក់កាលរបស់វានេះនៅណាជាអ្នកកំណត់អល់ឡោះស៊ុបហានាហូវតាឡាវាមិនកើតឡើងដោយឯងនោះទេគ្មានអ្វីមួយដែលកើតឡើងដោយចៃដន្យឬឯងនោះទេនៅលើផែនដីនេះគឺសុទ្ធតែមានការកត់ត្រាយ៉ាងពិតប្រាកដពីអល់ឡោះស៊ុបហានាហូវតាឡាសំបីតើមកក៏ត្រូវកើតនៅពេលណានៅទីកន្លែងណានៅក្នុងប្រទេសណាម៉ោងណាគឺអល់ឡោះស៊ុបហានាហូវតាឡាបានកំណត់យ៉ាងច្បាស់លាស់ចឹងរឿងរ៉ាវ
ដល់កើតឡើងនៅលើផែនដីនេះទាំងមូលគឺទៅតាមការកត្រារបស់អល្លោះសុផានូតាឡាទៅតាមការកំណត់របស់អល្លោះសុផាជាក់ប្រាប់នៅចុងអាយ៉ាត់នេះថាអ៊ីននមាយ៉ាខ្ស៊ុលឡោះមិនអ៊ីបាឌីហ៊ីលអ៊ុលម៉ានេះថាពិតប្រាកដអ្នកដែលកោតខ្លាចអល្លោះសុផានូតាឡានោះគឺនៅក្នុងចំណោមបណ្ដាខ្ញុំរបស់អល្លោះសុផានូតាឡាដែលជាអ៊ុលម៉ាជាអ្នកអលឹមព្រោះថាអ្នកចេះដឹងនៅពេលដែលគាត់កាន់តែស្គាល់អល្លោះសុផានូតាឡាគាត់កាន់តែកោតខ្លាចអល្លោះសុផានូតាឡានៅពេលដែលគាត់ដឹងពីភាពធំធេងនៃសមត្ថភាពរបស់អល្លោះសុផានូតាឡាចឹងគាត់កាន់តែខ្លាចអល្លោះសុផានូតាឡាចឹងផ្ទុយពីអ្នកដែលធ្វើអ៊ីបាដាតទៅចំពោះអល្លោះដោយភាពល្ងង់ខ្លៅដែលគាត់មិនស្គាល់អល្លោះពិតប្រាកដចឹងពេលនោះយើងឃើញថាអ្នកខ្លះធ្វើអ៊ីបាដាតឲ្យតែរួចពីដៃទេវាខុសពីអ្នកដែលធ្វើអ៊ីបាដាតប្រកបដោយអ៊ីម៉ានប្រកបដោយការកោតខ្លាចទៅចំពោះអល្លោះប្រកបដោយចំណេះដឹងនៅពេលដែលគាត់ស្គាល់អល្លោះកាន់តែខ្លាំងគាត់កាន់តែកោតខ្លាចទៅចំពោះអល្លោះព្រោះគាត់ដឹងថាសម្បីតែអាយុជីវិតរបស់គាត់គឺស្ថិតនៅក្នុងដៃអល្លោះអល្លោះចង់ឲ្យគាត់ស្លាប់ពេលណាគាត់នឹងស្លាប់សួរថាតើយើងវិនាទីទាំងអស់សួរថាតើយើងមិនកោតខ្លាចទេឬយ៉ាងណាខ្ញុំឧទាហរណ៍ថាប្រសិនបើមានបុគ្គលម្នាក់ត្រូវគេនៅណាដែលធ្លាប់ពិចារណាថាអាយុជីវិតរបស់គាត់ស្ថិតនៅក្នុងដៃអល្លោះហើយអល្លោះអាចគាត់ស្លាប់គ្រប់វិនាទីហើយទៅទៅនោះគាត់ល្មើសនៅបាត់បញ្ជីរបស់អល្លោះខណៈពេលដែលអល្លោះកំពុងតែមើលឃើញគាត់នៅពេលដែលគាត់សាច់ការកាយនៅទៅមើលបាត់ប្រកំអ្នកខ្លះមកសម្ញាំងមកដល់គាត់អត់អើពើសួរថាពេលហ្នឹងគាត់អត់ខ្លាចអល្លោះសុំលើបំផ្លាញគាត់នៅពេលហ្នឹងទេឬយ៉ាងម៉េចអ្នកដែលគាត់សាច់សុបាយនៅទៅមើលអក្រក់ផ្សេងផ្សេងអ្នកខ្លះពុបស្រាអ្នកខ្លះស៊ីណាអ្នកខ្លះប្រព្រឹត្តទៅងើអយុធធម៌ផ្សេងផ្សេងគណៈពេលដែលអល្លោះកំពុងតែមើលឃើញគាត់ប្រសិនបើអល្លោះសុលាចាំបំផ្លាញគាត់វិនាទីនោះគឺគាត់នឹងស្លាប់ក្នុងវិនាទីនោះតែគាត់មានដៃពិចារណាឬអត់ទៅតាមបញ្ហានោះប្រព័ន្ធដំណើរការនៅក្នុងខ្លួនរបស់គាត់គ្រឿងម៉ាស៊ីននៅក្នុងខ្លួនរបស់គាត់ប្រសិនបើអល្លោះចាំបញ្ជាវិជ្ជាដំណើរការនៅម៉ោងណាវានឹងជប់ដំណើរការនៅម៉ោងនោះមិនថាយើងមានសុខភាពល្អប៉ុណ្ណាទេប្រសិនបើអល្លោះសម្រេចចង់ឲ្យស្លាប់គឺនឹងស្លាប់សុថាតាយើងប្រពិចារណាឬអត់យើងដែរនឹកឃើញនៅបញ្ហានេះឬអត់ប្រសិនបើអល្លោះសុផានូតាឡាចង់ឲ្យយើងស្លាប់យើងនឹងស្លាប់ចឹងយើងខ្សោយជាមួយមុខអល្លោះសុផានូតាឡាគ្មានអ្វីដែលទៅក្រអឺតក្រតោមជាមួយអល្លោះសុផានូតាឡាទេព្រោះថាអ្វីអ្វីទាំងអស់ដែលយើងមានសម្បីតាអាយុជីវិតរបស់យើងគឺអល់ឡោះជាអ្នកផ្ដល់ឲ្យអល់ឡោះមានសិទ្ធិដកហូតយកពីយើងវិញក្នុងវិនាទីណាដែលអល់ឡោះសុផានុតាចាប់បានដោយមិនចាំបាច់ផ្ដល់ដំណឹងហើយមិនចាំបាច់សុំការអនុញ្ញាតពីយើងទេចឹងយើងត្រូវកោតខ្លាចអល់ឡោះសុផានុតាអ្នកដែលជីវិតរបស់យើងគឺស្ថិតនៅក្នុងដៃទ្រង់ជីវិតគ្រួសារយើងស្ថិតនៅក្នុងដៃទ្រង់ទ្រព្យសម្បត្តិនឹងអ្វីអ្វីដែលយើងមានជាកម្មសិទ្ធិរបស់ទ្រង់ទ្រង់ចង់ដកអត់យកវិធីណាក៏បានដែរចឹងយើងចាំមកត្រូវតែពិចារណាលើបញ្ហានេះចឹងវាមានភាពខុសគ្នារវាងអ្នកដែលធ្វើអ៊ីបាដាតហើយក្នុងចិត្តរបស់គាត់ស្គាល់អល់ឡោះសុផានូតាឡាច្បាស់ចិត្តរបស់គាត់ពោពេញទៅដោយការកោតខ្លាចទៅចំពោះអល់ឡោះនិងអ្នកដែលធ្វើអ៊ីបាដាតដោយមិនស្គាល់អល់ឡោះធ្វើឲ្យតែរួចពីដៃហើយនេះគឺមានភាពខុសគ្នាចឹងមិនអល់ឡោះកោតសរសើរនៅក្នុងអាយ៉ាត់នេះថាម៉េចអ្នកដែលស្គាល់អល់ឡោះសូឡាអ្នកដែលមានចំណេះដឹងគឺនៅក្នុងចំណោមអ្នកដែលជាអ៊ុលម៉ានោះគឺអ្នកដែលកោតខ្លាចអល់ឡោះសុផានូតាឡាខ្លាំងជាងគេចឹងបានអ៊ុលម៉ាអ៊ីស្លាមគាត់បានមានប្រសាសន៍ថាមិនកានលិលឡាហ៊ីអារ៉ូហ៍កានលិលឡាហ៊ីអខ្វ៉ាហ៍មានថាបុគ្គលណាដែលគាត់កាន់តែស្គាល់អល់ឡោះសុផានូតាឡាគាត់គឺកាន់តែកោតខ្លាចតែជាមួយអល់ឡោះសុផានូតាឡាសួរថាគ្រប់គ្រាន់ហើយដែលយើងដឹងថាជីវិតរបស់យើងគឺស្ថិតនៅក្នុងដៃអល់ឡោះបើចង់ឲ្យយើងស្លាប់ក៏ត្រង់ចង់ឲ្យយើងស្លាប់មិនថាយើងនៅទីកន្លែងណាទេគឺយើងនឹងស្លាប់នៅទីកន្លែងនោះសួរថាយើងមិនខ្លាចទេឬយ៉ាងណាអ្នកដែលមានសមត្ថភាពដូចនេះតែយើងចាំបាច់ត្រូវតែកោតខ្លាចអល់ឡោះសុបហានូវតាឡាអ៊ីនណាឡោះអ៊ូស៊ីសុលហ្វូរអល់ឡោះប្រាប់ថាពិតប្រាកដណាស់អល់ឡោះគឺជាអ្នកដែលមានអានុភាពខ្លាំងក្លាបំផុតគ្មាននរណាម្នាក់អាចយកឈ្នះអល់ឡោះបាននោះទេប៉ុន្តែអល់ឡោះប្រាប់យើងថាអល់ឡោះគឺជាអ្នកដាល់អភ័យទោសបំផុតចឹងយើងនៅពេលដែលយើងសាងបាបកម្មគឺយើងត្រូវនឹកឃើញរ៉ហ្មាត់អល់ឡោះសុបហានូតាឡាអល់ឡោះអភ័យទោសយើងទាំងអស់ប្រសិនបើយើង
บัญชุตัวบาปกรรมนุหายเวทรับมรรคการสมภัยตัวปีอัลลอฮฺสุภาโนตะเลยตัวชีบาปกรรมชราอย่างน่าก็ได้อัลลอฮฺสัญญาภัยตัวอัติอัลบรรทายเนี่ยได้บรรโตบรรพินบรรพร้อมบ่บองเช้าตัวเวบาปกรรมตัวเวคอชโกตัวเวอกระได้ครูนมาประพฤติอัลลอฮฺสัญญาผมมีนก็ท้าอัลลอฮฺอัปเลตีตัวเวตกอหนึ่งเช่นเราทั้งไงอัลลอฮฺสละนั่งตู้ตัวกอดวิ่งถึงอ้อมันท้าดับชนะมาไปชนะหรือบ่อยชนะใครนำมวยอัลลอฮฺสละตะลันนั่งตอบสนองดับกอดวิ่งร้อนตึงเวดับกอดเฟ่มันท้าโตจืดทอมลงตีอัลลอฮฺบานีมันตู้เทียบท่าอินนัลลาดีนัยตลูนักิตาบัลลอฮฺวะอัคามุสซาลาห์วะอัมฟักูมิมมารุซักนาฮุมซิรรอวะอัลลานียะตัยรจูนติจาระตันลันตะบูรليوفيهم أجورهم ويزيدهم من فضله إنه وفور شكور من الكتاب القرآن نقرأ كتاب رب الله سبحانه وتعالى في كمبي القرآن هاي قد رتبات صلاة رأسا صلاة بان ترم تري وقد بارجاء أمبي رستي مو جمنون دال الله صلى الله عليه وسلم فقال لكي تن لأبان هاي دن دائي جمه هاي قد รมปึงในจุดนวยมวยได้มันมีการขัดบ้องมันไปเช่าโลกีพันธ์ร้ายดังไปอัลลอฮฺสุภาโนหัวตาเลตอบสนองขอลบนดอกกอดวิ่งนึ่งมันไทม์ไอผูกกอดในการนารบตรงปัดประกอบนะตรงคือจีนะดาลาไปโตนึ่งจีนะคลายอมนอกุลในขณะวันนี้อัลลอฮฺบารมลึกปีสิฟาตระบบเนี่ยดังอัลลอฮ์ไปตัวเอาเนี่ยได้อัลลอฮ์ตอบสนองความบุญอ้อนอักุกอดคือที่มุ่ยเนี่ยได้โสดในกิตาพระบอกอัลลอฮ์สุภาโนตะเลยสุธาตาครองมัดไงยิงโสดกุรอานบานประมาณสุรบานประมาณดิโซบานประมาณเอเยตนี่ชีบรรทุกพระบอกอัลลอฮ์สุภาโนตะเลยเราไปเช่าหม้อคือสำหรับยิงโสดวีสำหรับยิงสเปนยูลปีอัตเนย์พระบอกวีสำหรับยิงอันวัตตามีมีในคลายยิ่งขึ้นท่ากอดจุนกาลปีมุดไงเติมมุดไงปีมุดสัปดาห์เติมมุดสัปดาห์ปีมุดคายเติมมุดคายกอดไปคลายมันครอบเมียนเปิลทำใบบ้านคุณพี่อัลกุรอานทีสุธาตากอดมันมาอัลลอฮฺสุบฮานุตะลาเตียังเติมมาได้ขณะเปิลไปคลายกอดบ้านตัวซับทำดานพอร์เมียนและกาลาในครองดุนยาพิสุทธิ์ในวังมโนภูริกราในกาลาในครองดุนยาปัตตาคอดมันบากุรอานดำไปตามด้านดำไปสไปยุลบรรทุรบอัลลอฮฺสุบฮานุตะลาจีมิชาร์บกอดสุธาตาเพียสมได้มนุษย์สำคัญเชียงหรือเพียสมได้รบอัลลอฮฺได้ชนะประกาศมนุษย์สำคัญเชียงเช่นเดียวกันยังกันตายขัดเช็ดอัลลอฮฺสุบฮานุตะลายังหนึ่งกันแต่มีสุขแห่งมงคลในกลางการรู้ในขนมตุ่นเนี่ยปัตตาเดียวกันยังกันแต่เพียง่ายที่อัลลอฮฺสุบฮานุตะลามินิธายืนคันแต่ชุบประเทศนักเทียบอับมังกรในครั้งตอนเนี้ยรู้ท่าตอนเนี้ยต่างมุ่งคือท่านในกลางกายจัดใจเราบ่าวอัลลอฮ์บ่าวอัลลอฮ์มันพัดดาลเอาไว้ไว้ดาวเย็นสุธาตามีนันนาพัดดาลเช่นว่ายิ่งมันสไปยอลปีบ้าเป็นเชียร์เราบ่าวอัลลอฮ์มันสไปยอลปีบ่มรามเราบ่าวอัลลอฮ์มันสไปยอลปีเรียร์เราบอกลูกค้าที่บันดาลใจชุบอัลลอฮ์สุธาตายังรู้ในตอนเนี้ยนี่ทำไมเองนักลักก็ทำเลยคลั่งขนมกาสไปเราประกาศตอนเนี้ยโดยสาก็ตึงไปเลยคนไอ้ตรงการสไปร์เราประกาศตัวเนี้ยก็พลิกอัลลอฮ์สมันตะลาได้จีเนะกำหนดพอลไอ้ก่อนเปล่งชิงหนึ่งมาร้อยดาวเทียบประสันว่าอัลลอฮ์มันกำหนดพอลชราไอ้ก่อนที่ก่อนในใจแต่ตัวพอลติดตัวหนึ่งปัตตานิเทศได้บุคคลมันเนี้ยเทียบก็เพื่อการเซ็งและไม่การรีดอ้อการเป็นชัดปีอัลลอฮ์สุธาตาอัลลอฮ์นุชาลก่อนหรือเปล่าในเพื่อเราก็เพื่อไปการเซ็งและไม่อัลลอฮ์ก็สไปยอลปีบรรทุรบอัลลอฮ์สไปยอลปีบัดบัญชีดาอัลลอฮ์ดาบเลยกอดกัดคำอนุวัตตามสุธาอัลลอฮ์นั้นชาวกอดหรืออัลประสันบกัดเฟื่อไว้ไว้ดำไปอัลลอฮ์อัลลอฮ์นั้นสมรู้กิจการเสพสินสำหรับกอดเป็นปัตย์ในเพศได้บอกว่ามันกอดเพลงอัลลอฮ์อัลลอฮ์นั้นบอกบางชาวกอดให้กอดหนึ่งเนื้อหักในขนมสมุดดุนยาได้เมียนที่ประชับกอดเปรียบโดยจีนักดาวหายในขนมสมบัติเราจางมันเกิดจริงหรือเพื่อประกอบมันกันแต่คิดง่ายพี่อัลลอฮ์กอดกันแต่เพิ่งไพร์แต่ไม่ประกาศตรงนี้ได้เหมือนเพิ่งไพร์เลยอัลลอฮ์สุภาโนตะละก
គាត់គឺប្រៀបដូចជាអ្នកដែលហែលទឹកនៅក្នុងសមុទ្រដែលគាត់កាន់តែនឿយហត់ហើយកាន់តែឃ្លាតឆ្ងាយពីច្រាំងមិនដឹងថានៅពេលណាទៅដល់ច្រាំងពិតប្រាកដនោះទេបើយើងរស់នៅក្នុងឌុនយ៉ាដើម្បីអល់ឡោះស៊ុបហានាហូវតាឡាអល់ឡោះនឹងសម្រួលប្រការឌុនយ៉ានេះឲ្យយើងវានឹងមកដល់យើងក្នុងលក្ខណៈបន្ទាបខ្លួនជាមួយយើងប៉ុន្តែនៅពេលដែលយើងស្វែងរកឌុនយ៉ាដោយមិនពឹងផ្អែកលើអល់ឡោះស៊ុបហានាហូវតាឡាឯពេលដែលបកគោម្នាក់គាត់ស្វែងរកឌុនយ៉ាដោយមិនពឹងផ្អែកលើអល់ឡោះស៊ុបហានាហូវតាឡាគាត់នឹងក្លាយទៅជាទេសកឌុនយ៉ាជាអ្នកដែលលុតជង្គង់ជាមួយឌុនយ៉ាប្រការដែលគាត់ចង់បានគឺនឹងទទួលបានដោយលំបាកហើយគាត់មិនទទួលបានលើសអ្វីដែលអល់ឡោះកំណត់ឲ្យគាត់ទេជាអ្នកដែលរស់នៅដើម្បីអល់ឡោះស៊ុបហានាហូវតាឡាអល់ឡោះនឹងប្រមូលផ្ដុំប្រការឌុនយ៉ាឲ្យគាត់ហើយប្រការឌុនយ៉ានេះនឹងមកដល់គាត់ក្នុងលក្ខណៈបន្ទាបខ្លួនជាមួយគាត់គាត់នឹងទទួលបានមានតែងាយស្រួលចឹងនេះជាភាពខុសគ្នាព្រោះឌុនយ៉ាទាំងមូលអល់ឡោះអ្នកកំណត់ប្រការល្អនៅក្នុងឌុនយ៉ាទាំងមូលគឺថានៅក្នុងដៃអល់ឡោះស៊ុបហានាហូវតាឡានៅពេលដែលបកគោម្នាក់ស្វែងរកវាដោយមិនពឹងផ្អែកលើអល់ឡោះស៊ុបហានាហូវតាឡាគិតអល់ឡោះស៊ុបហានាហូវតាឡាគាត់នឹងលំបាកវេទនានៅក្នុងឌុនយ៉ាដែលគ្មានទីបញ្ចប់ចឹងបងនេះឃើញថាបងប្អូនយើងខ្លះមានអ្នកខ្លះគាត់ថាគ្រាន់តែចង់រស់នៅក្នុងឌុនយ៉ាមិនក៏ពិបាកម្ល៉េះអ្នកខ្លះគិតឆ្ងាយគ្រួសារអ្នកខ្លះប្រឹងទាំងថ្ងៃទាំងយប់ចង់តែមិនរស់ពេលខ្លះក៏ប្រឹងខ្លួនឯងភ្លេចអល់ឡោះស៊ុបហានាហូវតាឡាអ្នកដែលប្រារិស្គីគឺអល់ឡោះស៊ុបហានាហូវតាឡាជួនកាលអ្នកខ្លះកន្លះឆ្នាំមិនដល់បានបរិជ្ញាបត្រម្ដងមិនដល់ស្គាល់មិនសិតម្ដងសួរថាតើអល់ឡោះស៊ុបហានាជួយសម្រួលដល់គាត់យ៉ាងម៉េចបើគាត់មិនបន្ទាបខ្លួនជាមួយអល់ឡោះនៅពេលដែលគាត់កាន់តែលុតជង្គង់នៅជាមួយមុខឌុនយ៉ាគាត់នឹងកាន់តែអាប់អោនគាត់នឹងកាន់តែនឿយហត់រហូតដល់គាត់ស្លាប់គឺនៅតែនៅហត់ចឹងគាត់រស់នៅក្នុងឌុនយ៉ាគឺមិនមានសុភមង្គលទេចឹងបាននៅក្នុងកូរ៉ានអល់ឡោះសុលឡាហ៍ជាប្រាប់ថាវ៉មិនអារ៉បអានហ្ស៊ីគ្រីហ្វអ៊ីនឡាហ៊ូម៉ៃសាតំបងកានេះថាបកលណាស់ហើយដល់គាត់ងាកចេញអំពីការហ្ស៊ីគ្រីមកជាមួយយើងសម្រាប់គាត់គឺការរស់នៅដែលពោពេញទៅដោយភាពចម្រៀតចង្អល់ចឹងបាននិយាយថាអ្នកខ្លះគាត់រស់នៅក្នុងឌុនយ៉ាបើភ្នែកមកគឺឃើញតែទុក្ខបាត់ភ្នែកទៅវិញឃើញតែទុក្ខវាខុសពីអ្នកខ្លះដែលគាត់រស់នៅប្រកបដោយភាពងាយស្រួលជួនកាលគាត់មិនមែនជាអ្នកមានទេប៉ុន្តែគាត់រស់នៅក្នុងលក្ខណៈងាយស្រួលអូឡាម៉ាសាឡាហ៍យើងខ្លះបើយើងពិនិត្យមើលតើតើនៅវិញយើងសាឡាឡោអ៊ីសឡាមគាត់ជាអ្នកមានឬអត់នៅវិញយើងគឺជាអ្នកក្រប៉ុន្តែការរស់នៅរបស់នៅវិញយើងគឺពោពេញទៅដោយសុភមង្គលសាវ័តភាពច្រើនជាអ្នកក្រប៉ុន្តែពួកគាត់រស់នៅក្នុងដុនយ៉ានេះគឺពោពេញទៅដោយសុភមង្គលខណៈពេលដែលក្នុងសម័យកាលបច្ចុប្បន្ននេះគឺថាមានអ្នកអ៊ីស្លាមខ្លះគាត់រស់នៅក្នុងគំនរទ្រព្យសម្បត្តិប៉ុន្តែមើលទៅគាត់គឺអ្នកខ្លះថ្ងៃណាក៏ចង់ស្លាប់ដែរអ្នកខ្លះថ្ងៃណាក៏សម្រក់ទៅផ្នែកដែរទៅស្អីនៅពេលដែលគាត់ឃ្លាតឆ្ងាយពីអល់ឡោះស៊ុបហានាហូវតាឡាមានន័យថាគាត់ក្លាយជាខ្ញុំដុនយ៉ាដែលដុនយ៉ានឹងប្រើប្រាស់គាត់វាខុសពីអ្នកដែលជាខ្ញុំអល់ឡោះស៊ុបហានាហូវតាឡាអល់ឡោះនឹងឲ្យគាត់ជាអ្នកដែលប្រើប្រាស់ឌុនយ៉ានេះគឺជាស្ថានភាពខុសគ្នាចូលឡោះប្រាប់ថាអ្នកដែលសូត្រគម្ពីររបស់អល់ឡោះហើយពួកគាត់ប្រតិបត្តិសាឡាតរក្សាសាឡាតជាប់ជួនហើយពួកគាត់បរិច្ចាគអំពីរីស្គីរីស្គីមួយចំនួនរបស់ពួកគាត់ទាំងលះបង់ទាំងចំហហើយការធ្វើទង្វើទាំងនោះរបស់ពួកគាត់គឺយកវិយោណតិយារតលន្សវុតដោយរំពឹងនៃចំនួនដែលមិនចេះខាត់បងការធ្វើចំនួននៅក្នុងឌុនយ៉ាយើងប្រឈមការចំណេញប្រឈមការខាតប៉ុន្តែការធ្វើចំនួននឹងអឡាសុផានៅឧតឡាយើងគឺមិនប្រឈមនៅការខាត់បងទេគឺមានតែចំណេញទ្រព100រៀលឬ1000រៀលដែលយើងបរិច្ចាគដើម្បីអឡាសុផានៅឧតឡាអល់ឡោះនឹងយកទៅបណ្ដោះឲ្យយើងនៅថ្ងៃគៀមាត់វាជាការអាចខ្វាយទៅជាទ្រព្យសន្តិសុខសម្រាប់យើងអត់បាត់បង់ទេទង្វើល្អដែលយើងធ្វើដើម្បីអល់ឡោះសុខានៅក្រៅប៉ុន្តែការចំណាយរបស់យើងលើប្រការទុនយាវានឹងបាត់បង់ការចំណាយដើម្បីបុព្វហេតុអល់ឡោះសុខានៅក្រៅគឺអត់បាត់បង់ទេអត់បាត់បង់ទេលីវាហ្វៀហ៊ុមអ៊ូយូរ៉ាហ៊ុមវ៉ាយ៉ាស៊ីដោមីហ្វុលលីអល់ឡោះប្រាប់ថាអ្នកដែលធ្វើទង្វើដូចនោះគឺដើម្បីត្រង់នឹងដល់ផលបុណ្យដល់ពួកគេនឹងបន្ថែមឲ្យពួកគេនៃក្តីករណារបស់ទ្រង់អ៊ីណហ៊ូវ៉ហ្វូរុសសកូរពិតប្រាកដអល់ឡោះស៊ុបហានាហូវតាឡា
គឺជាអ្នកដែលអភ័យទោសនិងជាអ្នកដែលផ្អាកអរគុណអល់ឡោះគឺទង្វើអត់ដែលយើងធ្វើអល់ឡោះនឹងតបស្នងឲ្យយើងពេញលេញហើយបន្ថែមលើនឹងទង្វើដែលយើងធ្វើដើម្បីមនុស្សជួនកាលគេតបស្នងឲ្យដូចគ្នាឬលើនឹងតិចតួចប៉ុន្តែទង្វើដែលយើងធ្វើដើម្បីអល់ឡោះសុផានៅទៅលើផលដែលយើងនឹងទទួលបានវិញគឺច្រើនលើសលុបលើសពីអ្វីដែលយើងរំពឹងទុកនេះគឺដោយសាររ៉ាហ្មាត់ដ៏ធំធេងរបស់អល់ឡោះសុផានៅទៅលើចឹងមិនបាត់បង់ទេមិនខាតបង់ទេទង្វើល្អដែលយើងធ្វើដើម្បីអល់ឡោះសុផានៅទៅលើអល់ឡោះរក្សាទុកឲ្យយើងដោយមិនឲ្យបាត់បង់សូម្បីតែពិនលំអងធូលីឬក្របស្បៃឬតូចជាងនឹងទៀតអល់ឡោះសុលើអត់ឲ្យបាត់បង់ទេទង្វើល្អរបស់យើងប៉ុន្តែត្រូវចាំថាទន្ទឹមនឹងនោះទង្វើអាក្រក់ទោះតូចយ៉ាងណាក៏ដោយក៏អល់ឡោះនឹងមិនឲ្យបាត់បង់ដែរអល់ឡោះនឹងយកវាមកជំនួសជំរះវិញទាំងអស់ចឹងប្រសិនបើចောင်းលុបបំបាត់បញ្ជីទង្វើអាក្រក់របស់យើងអល់ឡោះប្រាប់ថាអល់ឡោះគឺជាអ្នកដែលអភ័យទោសចឹងវល់ត្រឡប់ទៅរកអល់ឡោះសុផានៅក្រៅតោបាទទៅជាមួយអល់ឡោះសុផានៅក្រៅតនយើងស្ថិតនៅទីកន្លែងដែលគេទទួលយកតោបាទស្ថិតនៅទីកន្លែងដែលគេផ្ដល់ឱកាសប្រសិនបើយើងធ្វើប្រហែសបន្តិចទៀតគឺយើងនឹងអស់ឱកាសនឹងហើយសួរថាតើយើងអាចរស់នៅបានប្រមាណថ្ងៃប្រមាណខែប្រមាណឆ្នាំទៀតដែលយើងរំពឹងទុកជួនកាលអ្នកខ្លះគាត់រៀបគម្រោងរស់ស៊ីសង្ឃឹមថា5ឆ្នាំទៀតគាត់នឹងស្លាប់ប៉ុន្តែជួនកាលគាត់អាចស្លាប់នៅក្នុង5ថ្ងៃក្រោយឬ5ខែក្រោយជួនកាលអ្នកខ្លះគាត់គិតថាគាត់អាច20ឆ្នាំទៀតជួនកាលអ្នកខ្លះគាត់អាចគិតថាគាត់30ឆ្នាំឬ100ឆ្នាំទៀតប៉ុន្តែជួនកាលគម្រោងរបស់គាត់ការគិតរបស់គាត់គឺខុសទាំងស្រុងអ្នកខ្លះរៀបគម្រោងដើម្បីទទួលបានអ្វីមួយខណៈពេលដែលអាយុគាត់រស់មកដល់នៅផងចេះអល់ឡោះនឹងពេលខ្លះគម្រោងរបស់គាត់គឺហួសអាយុហើយជានិច្ចកាលអាយុគឺតែកាត់ដាច់រវាងមនុស្សហើយនឹងអ្វីដែលគាត់ចង់បានអ្វីដែលជាបំណងប្រាថ្នារបស់គាត់تجيب بعد الرسل وصلى الله على نبينا محمد وعلى آله وصحبه أجمعين سبحانك اللهم وبحمدك أشهد أن لا إله إلا أنت أستغفرك وأتوب إليك